ប្រជុំត្រៀមរៀបចំដង្ហែព្រះអគិជ័យកិលាសម្រាប់ខេត្តកំពង់ឆ្នាំងកិច្ចប្រជុំត្រៀមរៀបចំដង្ហែព្រះអគិជ័យកិលានៅខេត្តកំពង់ឆ្នាំងត្រូវបានធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមលោកចំទៀវអភិបាលរងខេត្តព្រមទាំងមានការជួមពិពិសំណាក់ប្រធតភូក្រសួងទេសចរអគ្គនាយកដ្ឋានត្រួតទស្សន៍ជាតិកម្ពុជានៃក្រសួងបរិស្ថាន នឹងលោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីអង្គភាពជ圍ងខេត្តព្រះអគិជ័យកិឡានឹងដង្ហែមកដល់ខេត្តកំពង់ឆ្នាំងដឹកថ្ងៃទី29ខែមេសាឆ្នាំ2023បន្តពីព្រះអគិជ័យកិឡាក្រ ாய் ពិបត្តិដង្ហែតាមបណ្ដាប្រទេសនៅជុំវិញអាស៊ានឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាដើម្បីឲ្យដំណើរការនៃការដង្ហែព្រះអគិជ័យកិឡាបានដំណើរការដោយរលូននិងមានភាពអធិកអធមនោះ អញ្ញតរក្រុបមូលដ្ឋានទាំងអស់ដែលស្ថិតនៅតាមបណ្ដាយនៃផ្លូវជាតិលេខ5ត្រូវយកចិត្តទុកដាក់ពង្រឹងការអនុវត្តនៅភារកិច្ចរបស់ខ្លួនពិសេសកិច្ចការពីសន្តិសុខសវត្ថិភាពក្នុងដំណើរការនៃការដង្ហែព្រះអគ្គិជ័យកិឡាឯកឧត្តមបាទបច្ចេកទេសថានៅក្រុបគូដៅទាំងអស់គឺមានប្រជាពលរដ្ឋសរសានុសិសកម្មករកម្មការិនីឈរអមតាមដងផ្លូវដើម្បីទទួលអបអរសាទរព្រះអគ្គិជ័យកិឡាក្នុងខុមសាស្ដិខេតកំពង់ឆ្នាំង ក្រោយពិបានដង្ហែតាមដងផ្លូវរួចហើយនឹងយកមកដំកល់ទុកនៅវត្តអរញ្ញការាមជាវត្តដែលព្រះធិពមុនីសុកឋានព្រះមេគុណខេតគង្គនៅនឹងធ្វើពិធីសាសនាជាយន្តតោសរិយមង្គលសុំសេចក្តីសុខសេចក្តីចម្រើនជាប្រវត្តិសាស្ត្រសម្រាប់ខេត្តកំពង់ឆ្នាំងដែលបានទទួលព្រះអគិចាយកិលាក្នុងការប្រគួតកីឡាអាស៊ាននេះលើកទី32និងកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ពិធីដង្ហែអគិចាយកិលានេះ មិនត្រឹមតែជាពិធីមួយដែលជានិមិត្តរូបតំណាងឲ្យការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023នោះទេប៉ុន្តែជាការបង្ហាញពិភពរឿងមួយមុតការរីកចម្រើននិងការអភិវឌ្ឍលើគ្រប់វិស័យក្នុងប្រទេសកម្ពុជាក្រោមដំបូលសុខសន្តិភាពលើកពីនេះព្រះអគ្គិកចៃកីឡាគឺជាការពង្រឹងសាមគ្គីភាពចំណងមិត្តភាពភាពចាស់សំរុងគ្នានិងសុខដុមរមនា តាមរយៈការប្រកួតកីឡាដែលជាប្រជាជាតិអាស៊ានតែមួយមានទស្សនៈតែមួយអត្តសញ្ញាណតែមួយសហគមន៍តែមួយរស់នៅក្នុងសហគមន៍សន្តិភាពនិងវិស្នាតែមួយ